ប្រកួតយប់នេះមេស៊ីមានឱកាសបំបែកកំណត់ត្រាប្រវត្តិសាស្ត្រមួយរបស់ពេលេខាឌីនឹងបើកកលាឋានស្វាគមន៍ក្លឹបបាសេឡូណានៅវេលាម៉ោង3ទៀបភ្លឺឈានចូលថ្ងៃទី6ខែធ្នូឆ្នាំ2020ដែលមានផ្សាយផ្ទាល់លើគេហទំព័រ CST Sport តារាឆ្នាំលីយ៉ូណែលមេស៊ីនឹងមានវត្តមានក្នុងការប្រកួតយប់នេះក្រោយពីបានសម្រាប់មួយប្រកួតពេលក្រុមលេងទល់នឹង Foreign Varos នៅ UEFA Champions League កាលពីពាក់កណ្ដាលសប្ដាហ៍តើអ្នកដឹងទេថាលីយ៉ូណែលមេស៊ីមានឱកាសអាចបំបែកកំណត់ត្រាមួយរបស់ពេលេនៅយប់នេះនោះគឺកំណត់ត្រានាមកីឡាកររកបានគ្រាប់បាល់ច្រើនបំផុតឲ្យក្លឹបទូលដោយកំណត់ត្រាចាស់របស់ពេលេរកបាន643គ្រាប់ឲ្យក្លឹបសិនតូរបស់លីកំពូលប្រេស៊ីលហើយលីយ៉ូណែលមេស៊ីបច្ចុប្បន្នមាន641គ្រាប់ក្នុងដៃសម្រាប់បាសេឡូណាប្រសិនបរិត្រីនេះកីឡាករវ័យ33ឆ្នាំអាចរកគ្រាប់បាល់បាន2គ្រាប់នោះឈ្មោះរបស់គេនឹងរំកិលតាមស្មើហើយប្រសិនបើរកបាន hat-trick ទៀតនោះគឺអាចបំបែកកំណត់ត្រារបស់អតីតជើងចាស់ខាងលើបានហើយគួរបញ្ជាក់ថា Lionel Messi នៅរដូវកាល 2020-2021 មិនទាន់បានបង្ហាញទម្រង់លេងអស្ចារ្យណាមួយនៅឡើយសម្រាប់ក្របខ័ណ្ឌ La Liga នៅឡើយទេដោយ9ប្រកួតកន្លងមកទើបទៅរកបាន4គ្រាប់និង AC 2លើកប៉ុណ្ណោះManchester United ងាកចាប់អារម្មណ៍លើកីឡាករនៅក្នុងលីករូបនេះវិញបើយក Sancho ពី Dortmund មិនបានក្រុមបេសាយក្រហម Manchester United កំពុងរក្សាក្រសែភ្នែករបស់ពួកគេទៅខ្សែប្រយុទ្ធរបស់ក្រុម Leicester គឺកីឡាករ Harvey Barnes ដែលអាចជាជម្រើសដ៏ស័ក្តិសមបំផុតមួយបើបរាជ័យជាមួយកីឡាករ Jadon Sancho ជាក់ស្ដែងខ្សែប្រយុទ្ធវ័យ22ឆ្នាំរូបនេះហាក់ទទួលបានរដូវកាលដ៏គួរឲ្យចាប់អារម្មណ៍មួយស្របពេលដែលរូបគេក៏មានឱកាសបង្ហាញខ្លួនឲ្យក្រុមជម្រើសជាតិអង់គ្លេសជាលើកដំបូងអំឡុងជ័យជំនះដោយលទ្ធផល 3-0 លើជម្រើសជាតិ Wales កាលពីខែតុលាផងដែរហើយយ៉ាងណាមិញយោងតាមរបាយការណ៍ចុងក្រោយមួយពី Sun Sport បានបង្ហាញថាគ្រូបង្វឹកលោក Ole Gunnar Solskjaer ក៏ជាអ្នកគ្រប់គ្រងដ៏ធំម្នាក់របស់បាណេះផងដែរហើយគាត់កំពុងតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះស្ថានភាពរបស់កីឡាកររូបនេះគួររំលឹកផងដែរថាក្រុម Manchester United អាចហាក់បង្ហាញពីភាពសង្ឃឹមយ៉ាងខ្លាំងដោយសារតែក្រុម Borussia Dortmund នៅតែបន្តបដិសេធក្នុងការកាត់បន្ថយតម្លៃស្នើសុំរបស់ពួកគេប្រមាណ100លានផោនសម្រាប់កីឡាករ Sancho មិនតែប៉ុណ្ណោះលោក Ole Gunnar Solskjaer បានធ្វើឲ្យអតីតខ្សែប្រយុទ្ធស្លាបរបស់ក្រុម Manchester City ក្លាយជាគោលដៅទី1របស់គាត់កាលពីរដូវកាលមុនប៉ុន្តែក្លឹបយើងអាល្លឺម៉ង់បានបង្ហាញពីគោលជំហរយ៉ាងរឹងមាំរបស់ពួកគេក្នុងការរក្សាតម្លៃខ្លួនរបស់តារាឆ្នាំរូបនេះស្របពេលវាត្រូវបានគ្រាកាថា Leicester នឹងដាក់តម្លៃខ្លួនសម្រាប់ Barnes ប្រហែល60ប៉ុណ្ណោះឃើញតែរបួសអញ្ចឹងទេតែ Hazard កំពុងសំងំកាប់លុយពីរៀលម៉ាឌ្រីតក្នុងការចូលលេងរៀងរាល់នាទីបានរហូតក្រុមរៀលម៉ាឌ្រីតត្រូវបានគេរាយការណ៍ថាបានចំណាយទឹកប្រាក់ប្រមាណ 72,000 អឺរ៉ូរៀងរាល់នាទីដែល Eden Hazard បានចូលលេងឲ្យពួកគេរហូតដល់បច្ចុប្បន្នជាក់ស្ដែង Hazard បានមកដល់ទឹកដី Bernabeu នៅរដូវកាល2019ហើយវាហាក់មិនមែនជាពេលវេលាដ៏ល្អសម្រាប់ខ្សែប្រយុទ្ធសញ្ជាតិ Belgic រូបនេះទេចាប់តាំងពីពេលនោះមកយ៉ាងណាមិញរហូតមកដល់ពេលនេះរបួសតែងតែញោមញីអាជីពរបស់ Hazard យ៉ាងខ្លាំងនៅទឹកដី Bernabeu មកទល់ពេលនេះគណៈកីឡាករវ័យ29ឆ្នាំរូបនេះអាចសុទ្ធបានតែមួយគ្រាប់ប៉ុណ្ណោះនិង AC បាន4ដងផ្សេងទៀតក្នុងការបង្ហាញខ្លួន22លើកនៅក្នុងការប្រកួតទាំងអស់កាលពីរដូវកាលមុនហើយឈានដល់រដូវកាលនេះ Hazard រកបានគ្រាប់បាល់បញ្ចូលទីបាន2គ្រាប់ក្នុងចំណោម6ប្រកួតកន្លងមកមិនតែប៉ុណ្ណោះយោងទៅតាមរបាយការណ៍ពីកាសែតអេស្ប៉ាញ AS បានរាយការណ៍ថាថ្លៃឈ្នួលរបស់ Hazard គឺទទួលបាន100លានអឺរ៉ូហើយខណៈពេលដែលគេអាចចូលលេងបានត្រឹមតែ28ប្រកួតរហូតមកដល់ពេលនេះដូច្នេះវាមានន័យថាក្រុមរៀលម៉ាឌ្រីតត្រូវចំណាយឲ្យខ្សែប្រយុទ្ធរូបនេះចំនួន 72,000 អឺរ៉ូក្នុងមួយនាទីលើទីលានលើពេលនេះចំនួននេះគឺស្មើនឹង 64,785 ផោនដែលវាគឺជាចំនួនច្រើនជាងទឹកប្រាក់ប្រមាណ 60,000 ផោនដែលក្រុមអ៊ីវ៉ាថុនធ្លាប់បានចំណាយទាំងស្រុងទៅលើកីឡាករស៊ីមូខលមែនក្នុងករណីដូចគ្នានេះផងដែរកាលពីឆ្នាំ2009គួរបញ្ជាក់ផងដែរថាការចូលលេងប្រកួតចុងក្រោយរបស់ Hazard គឺនៅពេលដែលគេបានទទួលរងរបួសសាច់ដុំទល់នឹងក្រុម Alves កាលពីសប្តាហ៍មុនក្រោយពេលដែលធ្វើតេស្តវិជ្ជមាន COVID-19 ដែលបានធ្វើឲ្យគេអវត្តមានជាច្រើនប្រកួតនៅក្នុងខែវិច្ឆិកាផងដែរលោករូម៉ានីកនិយាយថាបច្ចុប្បន្នសម្បីតែ El Clasico ក៏មិនអាចប្រៀបផ្ទឹមជាមួយការប្រកួតរវាងក្លឹបពីរនេះដែរនាយកប្រតិបត្តិក្រុមបាយែនមុនីកលោករូម៉ានីកបានមានប្រសាសន៍ថាប
បច្ចុប្បន្នការប្រកួតរវាងក្រុមរបស់លោកជាមួយនឹងក្រុមបូរិសៀដតម៉ាន់គឺមានគុណភាពខ្ពស់ជាងការប្រកួតអែលក្លាស៊ីកូរវាងក្រុមបាសេឡូណានិងរៀលម៉ាឌ្រីតទៅទៀត ជាក់ស្ដែងក្រុមបាយិនម៉ូនីកទទួលបានជ័យជំនះចំនួន4លើកក្នុងចំណោមការប្រកួតប្រាំលើកចុងក្រោយរបស់ពួកគេទល់នឹងក្រុមដតម៉ាន់ស្របពេលដែលក្រុមទាំងពីរបានចែកគ្នារកបានម្នាក់ 17គ្រាប់នៅគ្រប់ចំនួនទាំងនោះដោយឡែកសម្រាប់ការប្រកួតអែលក្លាស៊ីកូចំនួន5លើកចុងក្រោយក្រុមយេអេស្ប៉ាញទាំងពីរអាចបំពង់សំណាញ់ទីគ្នាត្រឹមដល់ប៉ុណ្ណោះជាមួយនឹងការប្រកួតរបស់ពួកគេមានភាពញឹកញាប់ជាង យើងទាំងអស់គ្នាមើលទៅហាក់ដូចជាចំណែនជាមួយលីកអេស្ប៉ាញនៅពេលដែលក្រុមរឿលម៉ាឌ្រីតនិងបាសេឡូណាប៉ះគ្នាក្នុងជំនួបអែលក្លាស៊ីកូប៉ុន្តែខ្ញុំគិតថាឥឡូវនេះដតម៉ាន់និងបាយិនម៉ូនីកគឺជាការប្រកួតដ៏សំខាន់បំផុតមួយលោកបន្តទៀតថាខ្ញុំគិតថាយើងបានឃើញនៅពេលថ្មីៗនេះនៅពេលដែលក្រុមរបស់យើងលេងវាតែងតែជាការប្រកួតអស់ចាំមួយហើយបច្ចុប្បន្ននៅពេលដែលខ្ញុំគិតអំពីជំនួបរវាងរឿលម៉ាឌ្រីតនិងបាស
កគេនៅក្នុងពេលនេះតើមេស៊ីអាចនឹងផ្ទេរមកលេងជាមួយណេម៉ានៅប៉ារីសសែនជឺម៉ែនមែនទេពេលនេះមេធំអាល់ខាឡាហ្វីចេញមកឆ្លើយតបវិញហើយណេម៉ាបានបង្ហាញពីចេតនារបស់គេដើម្បីតេទាញចំណាប់អារម្មណ៍របស់លីយ៉ូណែលមេស៊ីឲ្យផ្ទេរមកលេងជាមួយខ្លួននៅឯក្របខ័ណ្ឌលីកវ៉នកាលពីពេលថ្មីៗនេះប៉ុន្តែទោះជាយ៉ាងណាការសម្រេចចិត្តទាំងនេះអាចស្ថិតនៅលើប្រធានក្លឹបប៉ារីសសែនជឺម៉ែនលោកណាសឺអាល់ខាឡាហ្វីតែប៉ុណ្ណោះជាក់ស្ដែងបន្ទាប់ពីការទទួលជ័យជំនះរបស់ក្រុម Paris Saint-Germain ដល់លទ្ធផល 3-1 ក្នុងការប្រកួតក្របខ័ណ្ឌ Champions League ទៅលើក្រុម Manchester United ខ្សែប្រយុទ្ធណេម៉ាបាននិយាយថាគេសង្ឃឹមថានឹងជួបជុំគ្នាម្ដងទៀតនៅឆ្នាំ2021ខាងមុខជាមួយនឹងអតីតក្រុម Barcelona គឺកីឡាករ Messi ហើយយ៉ាងណាមិញការលើកឡើងទាំងនេះហាក់បង្កឲ្យមានការជជែកវែកញែកជាច្រើនថាតើ Paris Saint-Germain នឹងមានឆន្ទៈបែបណាខ្លះដើម្បីចុះហត្ថលេខានាំយកខ្សែប្រយុទ្ធអសង្គ្រាមរូបនេះមកកាន់ទឹកដីបារាំងមិនតែប៉ុណ្ណោះដោយថ្លែងទៅកាន់កម្មវិធី Touch Pass Amon Post ប្រធានក្លឹបលោក Al Khalafi ត្រូវបានគេសាកសួរអំពីលទ្ធភាពក្នុងការនាំយក Messi មកកាន់ទីក្រុង Paris ហើយផ្ទុយទៅវិញលោក Al Khalafi បានឆ្លើយតបថា Messi គឺជាកីឡាកររបស់ក្រុម Barcelona ខ្ញុំមិនអាចនិយាយអំពីរឿងទាំងនេះបានទេគួរបញ្ជាក់ផងដែរថា Lionel Messi បានបង្ហាញពីចេតនារបស់គេក្នុងការចាក់ចែងពីទឹកដី Camp Nou អំឡុងទីផ្សារដោះដូរកីឡាកររដូវក្តៅនេះប៉ុន្តែនៅទីបំផុតរូបគេបានសម្រេចចិត្តស្នាក់នៅបន្តទៀតរហូតដល់កងត្រាបច្ចុប្បន្នត្រូវផុតកំណត់នៅចុងបញ្ចប់រដូវកាលនេះ